100.10 នេះគឺជាសម្ដីមាសរបស់សទ្ធីចេកម៉ាលោកចេកម៉ាគាត់បាននិយាយថា 100.10 មនុស្សគ្រប់គ្នាក៏បានសើចគាត់បន្ទាប់មកលោកចេកម៉ាក៏បានធ្វើលំហាត់4នៅលើក្តារខៀនទី1 3+3 ស្មើ6ទី2 6+6 ស្មើ12ទី3 8+8 ស្មើ16ទី4 9+9 ស្មើ19ភ្លាមៗនោះមនុស្សគ្រប់គ្នាក៏និយាយទៅលោកថាលោកចេកម៉ាលោកខុសមួយលំហាត់ហើយលោកចេកម៉ាក៏បាននិយាយយ៉ាងយឺតយឺតថាអ្នកទាំងអស់គ្នាមើលឃើញយ៉ាងច្បាស់ថាលំហាត់មួយគឺខ្ញុំធ្វើខុសតែ3លំហាត់ខាងលើដែលខ្ញុំធ្វើត្រូវហើយអ្វីបានជាគ្មានអ្នកសរសើរខ្ញុំហើយអ្វីបានជាអ្នកមើលឃើញតែមួយដែលខ្ញុំធ្វើខុសវាឮដូច្នេះមនុស្សគ្រប់គ្នាបានភ្ញាក់ផ្អើលនិងមើលទៅគាត់គ្រប់គ្នាលោកចេកម៉ាបាននិយាយថាធ្វើមនុស្សក៏ដូច្នេះដែរអ្នកធ្វើល្អដាក់គេ100ដងប្រហែលជាគេភ្លេចផងតែបើមានម្ដងហើយមិនសមបំណងគេនោះក៏ប្រហែលជាអំពើល្អដែលយើងធ្លាប់ធ្វើនោះក៏ត្រូវបានគេកំទេចចោលដែរនេះហើយគឺជាហេតុផលដែលខ្ញុំថា 100.10 មនុស្សយើងគឺបែបនេះពេលខ្លះមិនថាអ្នកល្អប៉ុណ្ណាទេតែឲ្យតែអ្នកមិនបានជួយគេម្ដងនោះមានន័យថាអ្នកចិត្តអាក្រក់អ្នកចិត្តមិនបានទៅហើយចោះសួរថាពេលខ្ញុំពិបាកពេលខ្ញុំវេទនាមានអ្នកណាមកជួយខ្ញុំទេអ្វីគ្រប់យ៉ាងគឺខ្ញុំខំមកដោយកម្លាំងញើសឈាមខ្លួនឯងអញ្ចឹងពេលខ្ញុំជោគជ័យអ្នកក៏គ្មានសិទ្ធចូលរួមដែរបាទព្រៃមិត្តដែលបានស្ដាប់ចូលយើងវិភាគទាំងអស់គ្នាគាត់គឺពិតជានិយាយត្រូវណាស់សង្គមយើងបច្ចុប្បន្នគឺអញ្ចឹងឯងនេះបើតាមខ្ញុំគិតតែបើអ្នកទាំងអស់គ្នាគិតផ្សេងខ្ញុំក៏មិនដឹងដែរចំណុចនេះខ្ញុំគិតថាត្រូវសង្គមបច្ចុប្បន្នយើងគឺអញ្ចឹងបាទឥឡូវខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះឥឡូវយើងមកចាប់អារម្មណ៍នៅព័ត៌មានមួយទៀតត្រឹមលុយទិញផ្ទះមួយបើចេះក្បួនចាយលុយទាំង7យ៉ាងនេះនោះអ្នកនឹងបានផ្ទះមួយយ៉ាងស្រុកស្ដំមានផ្ទះសមរម្យរស់នៅផ្ទាល់ខ្លួនគឺជាគោលដៅសំខាន់បំផុតក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ដូច្នេះប្រសិនបើអ្នកកំពុងរស់នៅផ្ទះជួលនៅឡើយតើអ្នកគួរធ្វើដូចម្ដេចទើបមានលទ្ធភាពទិញផ្ទះស្នាក់នៅខាងក្រោមនេះគឺជាការចែករំលែកពីបទពិសោធន៍ខ្លះៗពីអ្នកធ្លាប់ឆ្លងកាត់ការរស់នៅផ្ទះជួលរហូតមានលទ្ធភាពទិញផ្ទះរស់នៅខ្លួនឯងបានទី1មិនបាច់សង្វាតផ្ទះជួលធំនិងមានតម្លៃថ្លៃពេកនោះទេប្រសិនបើត្រឹមផ្ទះជួលស្នាក់នៅយើងមិនបាច់សង្វាតផ្ទះធំឬមានតម្លៃថ្លៃពេកនោះទេយើងអាចរកបន្ទប់ស្នាក់នៅតូចល្មមត្រឹមតម្លៃ40ទៅ50ដុល្លារបានហើយប៉ុន្តែវាអាចកាត់បន្ថយការចំណាយរបស់យើងទៅលើការស្នាក់នៅដូច្នេះលុយដែលសល់ពីការបង់ថ្លៃស្នាក់នៅវាអាចសន្សំទុកបានខ្លះអ្នកខ្លះខំធ្វើការរកលុយទាំងលំបាកតែត្រូវមកចំណាយថ្លៃផ្ទះជួលយ៉ាងច្រើនទៅវិញវិធីសាស្ត្រល្អមួយទៀតគឺអ្នកអាចស្នាក់នៅជាមួយមិត្តភ័ក្តិឬអ្នកដែលទុកចិត្តបំផុតដើម្បីចែករំលែកការចំណាយប្រសិនបើបន្ទប់ជួលមួយ60ដុល្លារនោះយើងមានគ្នា2នាក់អញ្ចឹងវាអស់ត្រឹមតែ30ដុល្លារតែប៉ុណ្ណោះទី2កុំចំណាយដោយប្រើអារម្មណ៍តែត្រូវមើលពីតម្រូវការវិធីសាស្ត្រក្នុងការសន្សំលុយមួយនេះគឺកុំចំណាយលុយទៅតាមអារម្មណ៍គឺត្រូវមើលទៅលើតម្រូវការជាក់ស្ដែងនៅពេលដែលមនុស្សមានលុយច្រើនប្រទះឃើញអ្វីមួយគឺគេនឹងស្រឡាញ់ភ្លាមទោះបីរបស់នោះមិនមែនជាតម្រូវការចាំបាច់ក៏ដោយដូច្នេះហើយប្រសិនបើការចាយលុយតាមអារម្មណ៍គឺគ្មានថ្ងៃសល់លុយនោះទេទោះបីយើងរកលុយបានច្រើនប៉ុណ្ណាក៏ដោយម្យ៉ាងវិញទៀតបើនៅផ្ទះជួលបែបនេះផងកាន់តែប្រុងប្រយ័ត្នក្នុងការចំណាយត្រូវចំណាយដោយការវិភាគនិងគិតឲ្យបានល្អិតល្អន់ទី3សន្សំលុយតាមកម្រិតប្រាក់ខែពីតិចទៅច្រើនពន្លឹះសំខាន់បំផុតដើម្បីឆាប់មានលុយទិញផ្ទះគឺកើតចេញពីការសន្សំតាំងពីប្រាក់ខែតិចតួចស្រួចស្ដាងក្ដីចំណុចនេះគឺមានន័យថាត្រូវដកលុយប្រាក់ខែទុកសន្សំរៀងរាល់ខែបើប្រាក់ខែតិចត្រូវសន្សំច្រើនជាងចំណាយបើប្រាក់ខែច្រើនក៏នៅតែចាយតិចសន្សំច្រើនដដែលឧទាហរណ៍ប្រសិនបើប្រាក់ខែអ្នក100ដុល្លារគួរចាយ50ដុល្លារហើយប្រាក់ខែកើនដល់150ដុល្លារគឺអ្នកនៅតែចាយ50ដុល្លារដដែលដូច្នេះប្រាក់ខែកាន់តែច្រើនអាចសន្សំលុយកាន់តែច្រើនដែរចំណាយការចំណាយគឺនៅដដែលលុយតិចចាយតិចហើយនៅពេលដែលមានលុយច្រើនក៏យើងចាយតិចដែរទី4កត់ត្រាការចំណាយប្រចាំថ្ងៃនិងដាក់កំហិតខ្លួនឯង
ដើម្បីអាចសន្សំលុយបានច្រើនលុះត្រាតែកំណត់ការចាយវាយប្រចាំថ្ងៃឲ្យបានច្បាស់លាស់និងរៀនដាក់កំហិតលើខ្លួនឯងតែមិនមែនរហូតដល់ថ្នាក់ដាច់បាយនោះទេចំណុចសំខាន់គឺត្រូវកត់ត្រាចំណាយប្រចាំថ្ងៃថាថ្ងៃនេះយើងទិញអ្វីខ្លះអស់ប៉ុន្មានតើការចំណាយនោះអាចលើសពីការកំណត់ឬទេប្រសិនបើលើសតើមកពីមូលហេតុអ្វីត្រូវកំណត់ការចំណាយប្រចាំថ្ងៃក្នុងមួយថ្ងៃត្រូវចាយប៉ុន្មាន15,000 រៀលឬ 20,000 រៀលត្រូវដាក់កំហិតលើខ្លួនឯងដើម្បីសល់លុយរស់នៅស្រួលទៅថ្ងៃក្រោយមិនមែនជារឿងអាក្រក់នោះទេតែក៏មិនត្រូវឲ្យខ្លួនឯងអត់ឃ្លាននោះដែរទី5លុបបំបាត់ការចំណាយមិនសូវមានប្រយោជន៍វិធីសាស្ត្រដ៏ល្អមួយនេះសម្រាប់អ្នកជួលផ្ទះស្នាក់នៅគឺមិនគួរចំណាយណាមិនសូវមានប្រយោជន៍នោះទេដូចជាការដាក់ម៉ាស៊ីនត្រជាក់ទិញរបស់ទ្រព្យដាក់ផ្ទះគ្រឿងតុបតែងជាច្រើនអត់ប្រយោជន៍ផ្សេងទៀតការចំណាយទាំងនេះគ្រាន់តែល្អមើលតែប៉ុណ្ណោះតែវាមិនចំណេញនោះទេដូច្នេះយើងគ្រាន់តែរៀបចំឲ្យវាមានរបៀបរៀបរយទៅបានហើយត្រូវទុកលុយនឹងការចំណាយទាំងនោះទៅបើកកងធនាគារឬទិញកូនជ្រូកទុកសន្សំលុយវិញល្អជាងទី6កុំទុកពេលវេលាទំនេរច្រើនពេកជួបជាមួយយុវជនប្រកែតស៊ូនិងសន្សំលុយឈ្មោះវ៉ាន់វណ្ណៈធ្វើការនៅក្រុមហ៊ុនមួយគាត់បានចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនថាមុននឹងអាចឈានដល់ការទិញផ្ទះបងរំលោះនេះបានគឺការធ្វើការគ្មានពេលទំនេរនោះទេយុវជនរូបនេះបានប្រាប់ថាប្រសិនបើមានឱកាសការងារអ្វីក៏ធ្វើទៅមិនថាមានលុយតិចឬក៏ច្រើនយកមកសន្សំគ្នាយ៉ាងហោចណាស់ក្នុងមួយខែក៏អាចរកបានជិត$1,000ដែរជាក់ស្ដែងរូបលោកធ្វើការដល់ទៅ2កន្លែងមួយធ្វើការពេលថ្ងៃនិងមួយកន្លែងទៀតធ្វើការពេលយប់ទោះវាហត់បន្តិចក្តីតែសល់លុយសន្សំមួយខែបានដល់ទៅ$500ឯណោះរហូតអាចមានលទ្ធភាពសន្សំលុយទុកកក់ផ្ទះហើយឈប់នៅផ្ទះជួលតទៅទៀតនិងទី7វិធីសាស្ត្របងរំលោះដោយវិភាគពីចំណូលយុវជនវណ្ណវណ្ណៈដដាលគាត់បានលើកឡើងថាចុងក្រោយពេលសន្សំលុយដោយដាក់ផែនការនិងការកំណត់ច្បាស់លាស់រួចមកគ្រប់គេអាចមានលទ្ធភាពដើម្បីទិញផ្ទះបងរំលោះបានដោយវិភាគទៅលើប្រាក់ចំណូលរបស់ខ្លួននិងដកការចំណាយប្រចាំថ្ងៃឲ្យអស់យ៉ាងណាក្តីយុវជនខាងលើនិយាយថាមុនទិញផ្ទះពីក្រុមហ៊ុនណាមួយត្រូវសិក្សានិងស្រាវជ្រាវឲ្យបានច្បាស់លាស់ប្រយ័ត្នទិញបានចំតែផ្ទះមានតែប្លង់ម្យ៉ាងវិញទៀតក៏ត្រូវមានគ្រួសារនៅពីក្រោយផងដែរប្រសិនបើមានបញ្ហាលុយកាក់ខ្វះខាតយើងគួរតែពឹងអ្នកផ្ទះខ្លះបើម្នាក់ឯងសតក៏មិនអាចរត់រួចបានដែរនេះបើតាមប្រភព website សបាយគាត់បានចុះផ្សាយ